បាទជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គមបណ្ដាញ YouTube ទាំងអស់បាទថ្ងៃនេះថ្ងៃសិលហើយខ្ញុំនឹងក៏នេះយកដូចថាជារបស់ដែលខ្ញុំគោរពបូជាអត់ធុកអីគេយកមកចែកជូនបងប្អូនទស្សនាហើយរបស់នេះគឺជាដូចថាប្រភេទឫស្សីដែលពិបាករកជាងគេបំផុតអញ្ចឹងរួមងាយជួបទេឫស្សីអស់ហ្នឹងបងប្អូននេះទី1បងប្អូនផលិតមើលនេះនេះឫស្សីប្រភេទនេះអានេះអាចនិយាយនេះនេះប្រហោងឃើញទេឃើញប្រហោងខ្ញុំលាបផេងច័ន្ទអាចនិយាយបានថាជាប្រភេទឫស្សីព្រែកឬក៏ដូចថាភ្លោះកដាលអញ្ចឹងណាឫស្សីប្រភេទនេះក៏ខ្លាំងប្រកែគួសមដែរអាហ្នឹងជាប្រភេទអឋានធម្មជាតិណាហើយខាងឥណ្ឌូនេស៊ីគឺគេត្រូវការខ្លាំងប្រភេទឫស្សីបែបហ្នឹងអញ្ចឹងខ្ញុំដើរទៅគឺបានជួបតែមួយហ្នឹងទេប្រភេទឫស្សីបែបនេះហើយកាប់មកដាក់នឹងអាសនៈវាអត់មានអាសនៈឯធំដុំទេគ្រាន់តែដូចថាជាហឹងមួយដ៏សមរម្យល្មមនឹងយើងនេថាដាក់គេនៅចានអញ្ចឹងទៅហើយអត់ធូបអត់អីថ្ងៃសិលលេប្រេងលេបអីគេអញ្ចឹងទៅបាទវាល្អខ្ញុំរកបានមួយហ្នឹងឯងប្រភេទហ្នឹងបាទហើយនេះមួយទៀតនេះគឺគេហៅប្រភេទអាស័យស្របថ្នាំងប៉ុន្តែគេថាវាអត់ទាន់បានចំតួពេញដូចរបស់គេដែលថាដូចនៅខាងឥណ្ឌូនេស៊ីហ្នឹងគេរកបានស្អាតស្អាតណាអញ្ចឹងខ្ញុំនេះរកបានចំដែរតែដូចថាវាភ្នែកនេះក៏នៅលើភ្នែកនេះក៏នៅលើបានន័យថាអើយបានន័យថាថ្នាំងនេះក៏នៅលើភ្នែកលើអើយខ្នែងនេះក៏នៅលើវ័នថ្នាំងនេះហើយនេះក៏ថ្នាំងនៅលើវ័នថ្នាំងនឹងដែរអញ្ចឹងបើសិនជាចំតួពេញរបស់គេហ្មងគឺអាថ្នាំងលើនេះគឺនៅពីក្រោមវិញបងប្អូននេះនៅពីក្រោមវ័នហ្នឹងអាខ្នែងលើនេះនៅពីក្រោមវ័នហ្នឹងអានឹងគឺចំតួពេញមកគេហើយហើយមិនបាច់ចាក់រੂគ្នាក៏បានដែរតែបើសិនជានៅក្រោមមែនគឺអាចភាកច្រើនអាចចាក់មករੂគ្នានេះចាក់មករੂជួបនេះអាស័យប្រភេទហ្នឹងពិបាករੂបំផុតហ្មងនេះឃើញទេអត់មានថ្នាំងពីរទេថ្នាំងគឺមានតែមួយហ្មងបងប្អូនប្រណិតមើលនេះខ្ញុំវិលឲ្យយឺតឲ្យមើលហ្មងបាទអីភ្នែកនេះវាស្អុយប៉ុន្តែបាននេះយោងវិញតែទោះបីអត់មានភ្នែកនឹងអត់មានដោះក៏បានដែរដោយសារអីសំខាន់ឲ្យតែវាស្របបាទតែនេះស្របពេញហើយខ្ញុំមានមួយហ្នឹងនេះប្រភេទអាស័យព្រៃប្របាក់រោគបំផុតឲ្យបងប្អូនហើយអ្នកខ្លះគឺមានថ្នាំងដូចថាថ្នាំងញឹកជាប់គ្នា2ហើយអញ្ចឹងមានភ្នែកខាងនេះមួយទៀតអញ្ចឹងវាអត់ចំល្អទេប៉ុន្តែក៏ដូចថា
យកទៅអាចគ្រប់បូជាបានដូចគ្នាតែគណៈថាវាអត់ចំល្អអញ្ចឹងក៏អត្តពលប្រហែលជាទៅតាមនឹងដែរអាហ្នឹងតាមលើគ្រូគ្រូខ្លះគាត់និយាយបាទបាទហើយនេះប្រភេទណប់ណាស់ប្រភេទណប់ទំពាំងបាទខ្ញុំស្ដាយបាក់ការពេកការវាបានដល់ឫសដល់គល់ប៉ុន្តែខ្ញុំអាចយកត្រឹមដីអញ្ចឹងបានប៉ុណ្ណឹងបងប្អូនប្រណិតមើលអានេះវាក៏ដូចថាពិបាករោគបន្តិចដែរຂະຫນາດធំហើយមានថ្នាំងល្អអញ្ចឹងកពូលនោះស្អាតអញ្ចឹងណាអញ្ចឹងវាយើងពិបាករោគតិចដែរបងប្អូនណុកទំពាំងហើយនេះក៏ណុកទំពាំងដែរស្អាតហើយបងប្អូននេះឃើញទេស្អាតស្អាតសសំណប់ចិត្តដែរមានបងប្អូនគាត់ឆាតណាគាត់ខលមកសុំជាវដែរហ្នឹងពេលខ្ញុំដាក់ក្នុង YouTube មុនហ្នឹងគាត់ខលមកសុំជាវប៉ុន្តែសិតរបស់ខ្ញុំស្រឡាញ់តែចឹងពិបាកដែរនេះអានេះហៅប្រភេទដូចថាអាស័យហ្នឹងដូចថ្នាំងវិលមិនខ្មិចខ្ញុំមិនដឹងគេហៅប្រភេទអីដែរនេះប៉ុន្តែថាកម្ររបបាក់រោគជួបដែរថ្នាំងនេះវិលដេញមកចឹងហើយទៅចឹងទៀតនេះចឹងទៀតហើយបើគិតថាថ្នាំងនេះថ្នាំងនេះអាចស្រោបទៀតបាទចឹងប្រភេទអាស័យពិបាករោគដែរបងប្អូនបាទជុំកឡង់នេះខ្ញុំធ្លាប់ដាក់តដាខ្នាតតូចតូចតែណាមេឃនេះត្រូវជាងចកតិចតូចជាងកូនដាវឆ្ងាយហើយមានបងប្អូនសុំចាយគាត់ឆ្លាញ់សុំចាយប៉ិនអត់ដាច់ចិត្តសោះនេះក៏ពិតដែរណាបងប្អូននេះខ្ញុំប្រាប់ថានេះអាពីក្រោមនេះគឺវាអត់ពិតទេនេះវាមានថ្នាំងគ្រោមួយនេះមានភ្នែកខាងនេះតែវាស្អុយហើយខ្ញុំក៏ចិត្តចឹងទៅតែបើខាងលើនេះវិញគឺពិតបងប្អូននេះពីរនេះអញ្ចឹងពិបាករស់ដែរណាហើយនេះក៏ខ្ញុំធ្លាប់ដាក់ដែរដាក់ទៅមុនហើយនេះក៏ស្របថ្នាំងដែរតែវាបានថ្នាំងលើថ្នាំងក្រោមចាក់ជួលគ្នាទេគឺក្រៅក្រាន់តែវានៅតែម្ខាងហើយនេះភ្នែកមួយកដាលនេះបងប្អូនពិនិត្យមើលអត់មាននេះទេភ្នែកហ្នឹងអត់មានអើយថ្នាំងហ្នឹងអត់មានភ្នែកដោះទេគឺមូលតលហ្មងបាទពិបាកមិនងាយរត់ទេហើយនេះមួយនេះក៏ពិសេសដែរពិបាករកណាស់បងប្អូននេះគឺទីមួយគេហៅថាឫស្សីដោះកដាលសាច់បាទនេះបងប្អូននេះនេះដោះកដាលសាច់ឃើញទេហើយភ្លោះទៀតភ្លោះកណ្ដាញ់ទៀតនេះភ្លោះនេះមិនធម្មតាទៀតនេះគណៈមកជួនេះគឺភ្លោះទាំងអស់មើលស្អិតជាប់គ្នាទាំងអស់ឃើញទេហើយមកបាយចុងនេះតិចចឹងទៅហើយនេះភ្លោះចឹងហើយបាយចេញមកចេញមកភ្លោះនេះទៀតទៅងាយរត់ទេចឹងអាស័យប្រភេទនេះដូចថា
ដោះក្តារសាច់ហើយភ្លោះជន់ឬភ្លោះច្រើនទៀតបាទហើយអាស័យដោះក្តារសាច់នេះបន្ទាប់ពីស្រោបថ្នាំងមកគឺអាស័យដោះក្តារសាច់ហ្នឹងហើយបងប្អូនមិនងាយរោគទេហើយក៏បកកែមិនចាញ់ខ្នាយមិនចាញ់អីប្រហែលទេបងប្អូនហើយនេះជុំកឡង់ជុំកឡង់នេះក៏មិនងាយរោគដែរប្រភេទចង់ស្រួចហើយជុំបတ်ចិត្តមុខអញ្ចឹងគឺពិបាករស់បាទបងប្អូនមានបងប្អូនគាត់សុំចែកជាវច្រើនណាប៉ិនអត់តាន់ដាច់ចិត្តទេចាំមើលតិចទៀតសិនបាទរាល់ថ្ងៃខ្ញុំកាត់សម្អាតឲ្យត្រាំប្រេងទៅឲ្យថែរក្សាសាច់អស័យនេះខ្នាយនេះវាតាមពិតវាដោះមកចេះមកចង់ស្រួលមកដល់លើដូចខ្ញុំផុសពីមុនចឹងតែវាអត់ខ្ញុំកាត់អញ្ចឹងទៅឲ្យវាស្អាតកុំឲ្យវាបាំងវងមកចេះហើយទុកគល់នឹងតិចទៅឲ្យសម្រាប់ឲ្យវាផ្ទាស់បាត់ចិត្តមួយចុងនេះអញ្ចឹងបើយើងកាត់ត្រឹមនេះទៅគឺវាបាត់អត់ចិត្តទេអញ្ចឹងយើងទុកចឹងទៅឲ្យបាត់ចិត្តបាទល្អស្អាតស្អាតហើយមួយនេះក៏ពិសេសដែរបងប្អូននេះឃើញទេតូចទេអត់បានប៉ុនមេដៃអត់បានប៉ុនមេដៃតូចទេអានេះបោះក្មួយឯងប៉ុនខ្ញុំដូរសុំក្មួយដូរវាមិនសុំក្មួយដូរទេវាសុំខ្ញុំដូរយកនប់ទំពាំងនប់ទំពាំងប្រភេទបតោបងប្អូននេះសុំដូរយកនប់ទំពាំងប្រភេទបតោបាទហើយខ្ញុំដូរឲ្យគាត់ទៅស្អាតនប់ទំពាំងនេះចឹងគាត់យកទៅស្រោបធ្វើបតោហើយគាត់ឲ្យខ្ញុំបញ្ចុះនេះឲ្យគាត់ឲ្យបញ្ចុះបញ្ញាក្អែកតែរវល់ពេកអត់បានបញ្ចុះឲ្យគាត់ស្អាតហើយនេះឲ្យបងប្អូនមើលវិញខ្ញុំបញ្ចុះមិនទាន់ហើយដែរបតោខ្ញុំឥឡូវថ្ងៃនេះថ្ងៃសិលយកគេយកមកអត់ភុកនេះនេះប្រភេទបតង់ដែលខ្ញុំជ្រើសរើសយកមកស្រោបពាក់នេះនេះបញ្ចុះតាន់ហើយនេះខ្ញុំចោះឲ្យបញ្ញាក្អែកមានគ្រប់ហើយប៉ុន្តែគណថារវល់ពេកបាទចោះតាន់ហើយទេចាំមើលហើយទៅខ្ញុំដោះខាត់ឲ្យស្មើទៅខ្ញុំឲ្យវាស្រោបហើយជុំប្រភេទនេះបាក់រោគដែរហ្នឹងនេះបងប្អូននេះខ្នាយ3ទូទូនេះផលិតមើលឃើញហ៎ខ្នាយ3ទូទូហ្នឹងចាក់ខ្ទាស់គ្នាជុំនៅហ្នឹងនេះហើយមានទូចពីក្រោមនោះខ្ទាស់ក្រោមនេះមួយទៀតនេះបងប្អូននេះមានទូចពីក្រោមនេះខ្ញុំពវលនេះឃើញហ៎ចាក់ខ្ទាស់នេះជាប់ហ្មងអញ្ចឹងគឺគេនិយាយថាបិទចិត្តល្អខ្លាំងនេះនេះចុះហើយ8មុខស្ដាច់កញ្ញាក្អែកទាំង8ខ្ញុំចែកគេខ្លះជាវាខ្លះតិចតួចបានយកមកដាក់នេះនប់ទំពាំងចាំហើយយកទៅមួយគ្នាទាំងអស់ហើយនេះមិនដឹងម៉េចទេបែបដាក់ក្នុងឡតហើយម៉េចទេនេះស្រោបថ្នាំងដែរនេះឃើញទេបែបស្រោបកាត់ឲ្យកាត់បែបទិញឡតដាក់ឲ្យចិត្តលេខហ្នឹងឲ្យស្រួលបន្តិចទៅដាក់ក្នុងឡតទៅ
បាទអរគុណបងប្អូនសម្រាប់ការចូលទស្សនាហើយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងឲ្យខ្ញុំផងបាទសូមអរគុណសូមជម្រាបលា